បាទក្រមកោតក្រោននាការវើលភ ieck ច្រើនជីនេរីបានទទួលរងអង្ពើហឹងសាពីសํานាក់ក្រមសន្តិសុខរបស់កាស៊ីណូយ៉ាងដំណំបណ្ដាលឲ្យមានការរងរបួសនិងសន្លប់បាទពួកគាត់ចាត់ទុកថាទង្វើនេះជាទង្វើអ ஆயுத ធរបន្ថែមពីលើការរំលោភសិទ្ធិការងាររបស់ម្ចាស់ក្រុមហ៊ុនបលបៃមួយនេះបាទមន្ត្រីអង្ការសង្គមសិវិលហៅថាការ បានจัดตุ๊กกาធ្វើអំពើហ ंसा នេះហើយនឹងក្រាហើយនឹងចំលាត់ការរបស់ក្រុមហ៊ុន Nagawel គួរតែទទួលយកបុគ្គលិកចាស់ឲ្យចូលធ្វើការវិញដើម្បីបញ្ចប់ការធ្វើកូនកម្មនិងចោតប្រកាន់ថានឹងជិះវាការចោតប្រកាន់ថាក្រុមហ៊ុនមួយនេះមានបំឡងឬអើងសហជីពបាទភិរដ្ឋនី Washington អ្នកស្រី Mau Sutthini រាយការជួយពព័រមីនេះ ក្រុមគតកន Nagaworld នៅថ្ងៃសុកនេះបន្តការធ្វើគតកម្មនៅមុខក្រុមហ៊ុនលបែងកាស៊ីណូ Nagaworld ក៏បន្តត្រូវបានក្រុមសន្តិសុខរបស់ក្រុមហ៊ុនប្រើប្រាស់អំពើហិង្សារញច្រានបណ្ដាលឲ្យមានអ្នករងរបួសនិងសន្លប់ គតកនណាកាវរងគ្រួមមេញគឺកញ្ញាប៉ៅរៈស្មីប្រាប់វជសុសីស្រីនៅថ្ងៃទី16ខែកញ្ញាឋានាងបានទៅទូអង្เภอហ ংস ារហូតដល់សន្លប់នៅនឹងកន្លែងដោយសារតែក្រុមសន្តិសុខក្រុមហ៊ុនជាចរណេះបានរុញសង្កត់ជាប់ទៅនឹងរណាងដាច់ កញ្ញារៀបរាប់ថាកញ្ញាបានរងរបួសបែកមាត់ហូជីមបាក់ថ្មិញមុខនិងក្អកថ្្លាក់ឈាមក្នុងពេលដែលសម្លាប់កញ្ញាបានលើក្រុមកុតតកោដតៃទៀតស្រែកសំពីក្រៅបារះដើម្បីជួមុខមើលកញ្ញាក៏ប៉ុន្តែកញ្ញាត្រូវក្រុមវាន់ដសុកលើកបោះទៅលើសានចាមផ្លូវបណ្ដាលឲ្យរងរបួសបន្ថែមទៀតកញ្ញាចាត់ទុកថាទង្វើរបស់ក្រុមវាន់ដសុកទាំងនោះគឺជាការប្រអំពើហសាប្រិយផ្សាយអមនុស្សធមនិងបំភៀនច្បាប់យ៉ាងធ្ងន់ធ្ងរ តើកូនចៅបងប្អូនធ្វើការយកបារាំងនឹងចងជាប់គ្នាហើយចូលមកប្រឹងបបុកពួកខ្ញុំហេតុអីគឺខ្លាប្រុសស្អរចិត្តឯងក៏មិនខរីពួកខ្ញុំផាច់ចេញគំនិតខ يال មក សរៀងគ្នាដែរគតកននាកាវរងគ្រួសម្ញាទៀតគឺកញ្ញាវណ្ណរិណាដល់ថាក្រុមគតកោបន្តការតវ៉ាជាធម្មតាក៏បន្តមួយសន្ទុះក្រោយមកកញ្ញាក៏បានឃើញក្រុមសន្តិសុខចេញមកប្រង្រ្ព្រាតប្រមាណជា100នាក់យកខ្សែចងភ្ជាប់បារះបន្ទាប់មកពួកគេក៏បានគៀរុញមួយដំណងនិងអូទានក្រុមគតកោឲ្យចេញពីមុខក្រុមហ៊ុនធ្វើឲ្យគតកោដួលហើយទង្គិចនិងរងអ្នកដែរដែលរងរបួសជាច្រើននាក់ កញ្ញាចតុខាននេះមិនមែនជារឿងចម្លែកនោះទេដែលក្រមសន្តិសុខទាំងនោះបានប្រប្រានអំពើហ ংস ាដល់ក្រមកូតកោដែលជាអតីតបុគ្គលិកដូចគ្នាដើម្បីការពៀវប្រយោជន៍ឲ្យតែកែបរទេសដែលបានរំលោភសិទ្ធិរបស់ជនជាតិខ្មែរនៅលើទឹកដីខ្មែរវាប៉ះពាល់ខ្លាំងណាស់បងសំខាន់អហ ংস ាមកលើរាជកាយចូលចិត្តដល់ការអូសបន្លាយពេលវេលាប៉ះចូលចិត្តគតិរបស់ពួកយើង ទើបបីជាមានការបង្ក្រាបដោយកម្លាំងបាយពីអញ្ញាធិធិក្នុងក្រមសវនសឹករបស់ក្រមហ៊ុនហើយនឹងគ្មានប្រកចំនូកដីក៏ស្ថានភាពក្រមគុតកោអាហង្សាមួយនេះនៅតែបន្ត ក្រុមគុតកោប្រស្រីចំអិនមហោបជៀនពងទាសាច់ជ្រូកនិងចង្ក្រានកាសក្រុមឆាត់តូចតូចនៅចន្លោះកណ្ដារនាងកាពីដែលមានក្រុមសន្តិសុខស្លៀកពាក់ស៊ីវិលឈរជុំវិញអ្នកខ្លះអង្គុយវាស្កូផ្លុំត្រែប្រកុំជាតន្ត្រីដើម្បីផ្ដល់កម្លាំងចិត្តឲ្យអ្នកដែលលើកបណ្ដាតវ៉ាឲ្យខ្លះទៀតក៏មើលថែរក្សាអ្នករងរបួសឬសន្លប់នឹងមានគុតកោខ្លះបោះតង់ដែកនៅមុខកាស៊ីណូ Nagawel តាមម្ដង តែទាំងបញ្ហានេះវັດជោអស៊ីស្រីនៅពំតាន់អាចតតងแนะនាំអភិបាលសាលារាជធានីភ្នំពេញលោកមេតមានប្រកបដៃនិងแนะនាំអភិបាលក្រសួងកាងារលោកហេនសួរដើម្បីសំការបោះស្រាយជំនាញបញ្ហានេះបានដលាយទេនៅថ្ងៃទី16ខែកញ្ញា ជុំវិញរឿងនេះប្រធានសហព័ន្ធសហជីពចំណីអាហារនិងសេវាកម្មកម្ពុជាអ្នកស្រីឧបេផលីនយកឃើញថាវាគ្មានអ្វីជាការលម្បាកនោះឡើយប៉ަសិនបើក្រុមហ៊ុន Nagavel មានឆន្ទៈក្នុងការដោះស្រាយបញ្ហានេះពិតប្រាកដនោះប៉ុន្តែអ្នកស្រីមកឃើញថាកត្តាដែលក្រុមហ៊ុននៅតែឲ្យគណៈកម្មការបន្តធ្វើកុតកម្មនោះតួបីជារឿងប៉ះពាល់មុខមាត់ក្រុមហ៊ុនបែបនេះក្តីគឺតើសារក្រុមហ៊ុនហាក់មានបំណងចង់រំលាយសហជីព បានប៉ុนาะអ្នកស្រីលើកឡើងថារដ្ឋាភិបាលក្នុងក្រុមហ៊ុនគួរតែបញ្ចប់វិវាទការងារមួយនេះដោយសន្តិវិធីនិងទៅតាមនីតិវិធីច្បាប់ដើម្បីស្ដារមុខមាត់ក្រុមហ៊ុននិងចូលរួមគ្រប់ច្បាប់នៅក្នុងប្រទេសកម្ពុជា អញ្ចឹងរដ្ឋនឹងត្រូវតអន្តរាគមនៅក្នុងការដាក់សីពឬក៏ជំរុញឲ្យនយោជៈនោះបញ្ឈប់ការរើអាងហើយយកកម្មគល់យុទ្ធស័កដែលជាផ្នែកណាំតាជីបកម្មជនសមាជិកផ្សេងៗទៀតនោះចូលទៅកាហើយដោះដូរទៅកបានបានមកដោះដូរទៅយកចូលទៅកាខណ្ឌទៀតកបានព្រោះណាកា3នោះនៅក្នុងដំណើរការនៅក្នុងការកសាងបន្តទៀតហើយអានោះជារឿងបំណះស្រ័យដោយបញ្ចប់វិធាដោយយុត្តិធម៌មិនមែនជាការបញ្ចប់ដោយភាពអយុត្តិធម៌នោះទេអញ្ចឹងណា កੱតមកដល់ថ្ងៃនេះការតវ៉ារបស់ក្រុមហ៊ុនកតកោនាការវើលបានអូសបានឡាយអស់រយៈពេលជាង9ខែមកហើយក្នុងនោះពួកគេតែងរងការធ្វើបាបដោយអភិហិង្សាពីអាជ្ញាធរនិងសន្តិសុខរបស់ក្រុមហ៊ុនការបង្ក្រាបទាំងនេះធ្វើឲ្យក្រុមគតកោរងទុកទាំងផ្លូវកាយនិងផ្លូវចិត្តដោយសារការវេដំបោកខ្ទប់តាត់ធាក់បណ្ដាលឲ្យបាក់ធ្មេញបែកមុខក្អកចិញ្ឈាមនិងសន្លប់រហូតដល់ថ្នាក់បញ្ជូនទៅមន្ទីរពេទ្យ ក្នុងនោះក៏មានករណីកតកម្នាក់រលូតកូនផងដែរចានាងខ្ញុំម៉ៅសុធានីវឌ្ឍជអាស្រីស្រីប្រតិធានី Washington